ប្រទេសទី2ដែលអាចប្រើប្រាស់ភាសាអង់គ្លេសជាមួយនឹង app Taobao គ្នាសាប់ច្រឡំទេមួយថ្ងៃនេះមិនឃើញព័ត៌មានច្រើនមែនតើដែលតកតងទៅនឹង app Taobao អាចប្រើប្រាស់ភាសាអង់គ្លេសបានហើយនៅក្នុងនោះអ្នកខ្លះក៏ល្អតកតងទៅនឹងផលប្រវត្តិនៃការប្រើប្រាស់ app Taobao តកតងតម្លៃតកតងទៅនឹងការ discount ផងដែរហើយអ្នកខ្លះក៏ចង់ផ្លាស់ប្ដូរមកប្រើ app ភាសាចិនវិញប៉ុន្តែអត់ដឹងប្រើផ្លាស់ប្ដូរមកโอเคក្នុងវីដេអូនេះខ្ញុំនឹងបញ្ជាក់បន្ថែមតើហេតុអីបាន App Taobao មានភាសាអង់គ្លេសហើយប្រទេសណាខ្លះដែលអាចប្រើប្រាស់ភាសាអង់គ្លេសបានដូច caption ដែលខ្ញុំបានដាក់អញ្ចឹងមានប្រទេស2ដែលអាចប្រើប្រាស់នៅ App Taobao បានប្រទេសទី1គឺ Singapore Singapore អាចប្រើប្រាស់ភាសាអង់គ្លេសបានដោយ Taobao បានប្រើប្រាស់នៅបច្ចេកវិទ្យា AI Translate ដែល Translate ពីភាសាចិនមកភាសាអង់គ្លេសហើយដាក់ដំណើរការនៅប្រទេស Singapore ហើយបានដាក់ឲ្យប្រើប្រាស់កាលពីប្រហែលថ្ងៃមុនហ្នឹងហើយដូចជា11 12ហ្នឹងហើយហើយ app Taobao ក៏បានផ្ដល់ discount ទៅលើ user ថ្មីដើម្បីជាការលើកទឹកចិត្តផងដែរហើយមាន discount ច្រើនមែនទែនទៅលើ voucher ផងទៅលើការ first return ក៏ដូចជា free delivery ផងដែរហើយប្រទេសទី2គឺ Malaysia Malaysia ក៏ជាប្រទេសមួយដែល app Taobao បានដាក់មុខងារភាសាអង់គ្លេសឲ្យប្រើប្រាស់ផងដែរហើយបើតាមខ្ញុំអានព័ត៌មានវាគ្រាន់តែជា beta version តែប៉ុណ្ណោះហើយចំពោះ version អង់គ្លេសនេះផងដែរដោយសារតែ Taobao ប្រើប្រាស់នៅ AI Translate អញ្ចឹងហើយនៅកន្លែងមួយចំនួនប្រកាសជានៅតែមានភាសាចិនដោយសារតែវាអត់អាច translate បានដូចជារូបភាពជាដើមគ្នាប្រកាសជាឃើញនៅតែមានភាសាចិនអញ្ចឹងប៉ុន្តែវាអត់អីជាបញ្ហាទេព្រោះសឹងតែពេញមួយ page ហើយពេញមួយ screen ហើយគឺសតើជាភាសាអង់គ្លេសហើយដូចបច្ចេកអញ្ចឹងនេះគ្រាន់តែជា beta test តែប៉ុណ្ណោះហើយយើងចាំរំពឹងទុកមើលថាតើនៅប្រទេសកម្ពុជាយើងអាចមានភាសាអង់គ្លេសសម្រាប់ទីតាំងប្រទេសយើងដែរអត់ហើយបើសិនជាគ្នាយើងអត់ទាន់ចេះពីរបៀបផ្លាស់ប្ដូរពីភាសាចិនទៅភាសាអង់គ្លេសឬក៏ភាសាអង់គ្លេសមកភាសាចិនទេគ្នាយើងអាចមើលវីដេអូនេះបានខ្ញុំនឹងបង្ហាញអំពីផ្លាស់ប្ដូរប៉ុន្តែសូមបញ្ជាក់ការផ្លាស់ប្ដូរនេះគឺគ្នាយើងត្រូវផ្លាស់ប្ដូរទីតាំងទៅកាន់ប្រទេសមួយមួយសិនដូចជាប្រទេសសិង្ហបុរីឬក៏ប្រទេសម៉ាឡេស៊ីដើម្បីធ្វើការប្រើប្រាស់នៅភាសាអង់គ្លេសអូខេតោះទៅមួយខ្ញុំទាំងអស់គ្នាអញ្ចឹងជាដំបូងគ្នាយើងចូល app Taobao មកបន្តមកទៀតដោយសារតែខ្ញុំបច្ចុប្បន្ននៅក្នុងភាសាអង់គ្លេសអញ្ចឹងខ្ញុំនឹងផ្លាស់ប្ដូរពីភាសាអង់គ្លេសទៅភាសាចិនវិញអញ្ចឹងដើម្បីផ្លាស់ប្ដូរវាយើងចូលមកកន្លែង account មកហើយបន្តមកទៀតយើងคลิกលើ setting ហើយបន្តមកទៀតយើងคลิกយកពាក្យថា contribution language currency នេះហើយបន្តមកទៀតគ្នាយើងអាចផ្លាស់ប្ដូរនៅមុននឹងយើងផ្លាស់ប្ដូរនៅភាសានេះឃើញយើងឃើញគេដាក់ language អង់គ្លេសហ្នឹងមុននឹងយើងផ្លាស់ប្ដូរភាសានឹងទៅភាសាចិនយើងគួរតែផ្លាស់ប្ដូរនៅទីតាំងមុនសិនគឺសិង្ហបុរីមានឲ្យយើងផ្លាស់ប្ដូរមកប្រទេសកម្ពុជាយើងវិញសិនអញ្ចឹងយើងផ្លាស់ប្ដូរមកប្រទេសកម្ពុជាយើងក្រុមគេបន្តមកទៀតយើងអត់ចាំបាច់ធ្វើការផ្លាស់ប្ដូរនៅភាសាទេព្រោះជំនាញប្រទេសយើងគឺមានតែភាសាតែមួយហ្នឹងទេអញ្ចឹងវាយផ្លាស់ប្ដូរក៏បានដែរហើយបន្តមកទៀតយើងអាចធ្វើការផ្លាស់ប្ដូរនៅ currency បើអត់ទេយើងប៉ុណ្្នឹងទៅយើង sell ទៅអូខេអញ្ចឹងមានយើងផ្លាស់ប្ដូរយើងអាចបិទ app សិនក៏បានអូខេយើងបើកម្ដងទៀតមកអញ្ចឹងយើងអាចចូលមកបន្តក្នុងក្រុមភាសាចិនខ្ញុំអត់ដឹងហៅមកទេនៅខាងស្ដាំដៃខាងក្រុមគេបងអស់ហ្នឹងហើយបន្តទៀតយើងចុចលើប៊ូតុង setting រូបសោហ្នឹងហើយយើងឃើញនៅទីតាំងទី4 245 row ទី5 click លើហ្នឹងមកបន្តមកទៀតបើសិនជាគ្នាយើងអត់ចេះបកប្រែទេយើងអត់ដឹងថា select ទីតាំងណាយើងអាច screenshot មិនបាត់ទេ screenshot វាមកបន្តមកទៀតយើងចូលមកកាន់រូបភាពដើម្បី translate អញ្ចឹងវិធី translate ដ៏ស្រួលបំផុតខ្ញុំចូលមកនេះមកនៅក្នុង iOS គឺមាន function មួយស្រួលមែនទែនយើងអាច select ទៅលើអក្សរទាំងអស់ហ្នឹងមកយើងយក translate មកអញ្ចឹងវានឹង translate ទៅភាសាអង់គ្លេសអញ្ចឹងយើងអាចមើលបានតើយើងចង់ផ្លាស់ប្ដូរនៅប្រទេសណាឥឡូវទេខ្ញុំចង់ផ្លាស់ប្ដូរទៅមិញយើងខ្ញុំផ្លាស់ប្ដូរទៅសិង្ហបុរីដើម្បីប្រើភាសាអង់គ្លេសអញ្ចឹងខ្ញុំចង់ផ្លាស់ប្ដូរទៅម៉ាឡេស៊ីម្ដងម៉ាឡេស៊ីគឺពាក្យអីគេម៉ាឡេស៊ីអញ្ចឹងខ្ញុំចំណាំពាក្យនឹងបានហើយអញ្ចឹងខ្ញុំចូលមក app យើងវិញអញ្ចឹងយើងចូលមកម៉ាឡេស៊ីអូខេហើយយើង click sell អូខេតោះមកទៀតយើងបិទដើម្បីឲ្យវា set up នៅ setting សាថ្មីអូខេអញ្ចឹងនៅពេលយើងផ្លាស់ប្ដូរទីតាំងយើងហើយយើងចូលម្ដងទៀត
យើងឃើញកន្លែងត្រែបតុងត្រែហ្នឹងឃើញមានផ្លាស់ប្ដូរទម្រង់ហើយយើងអាចคลิกនឹងមកហើយយើងអាចចូលមកផ្លាស់ប្ដូរភាសាឃើញមានភាសាអង់គ្លេសអូខេអញ្ចឹងយើង confirm អូខេអញ្ចឹងបានហើយយើងអាចផ្លាស់ប្ដូរទៅមកប្រទេសម៉ាឡេស៊ីបានហើយហើយយើងអាចប្រើប្រាស់ភាសាអង់គ្លេសបានហើយយើងអាចផ្លាស់ប្ដូរ currency បានដូចគ្នាអញ្ចឹងមានតែប៉ុណ្្នឹងទេហើយដូចខ្ញុំបញ្ជាក់អញ្ចឹងប្រទេសដែលអាចប្រើប្រាស់បានគឺមានតែពីរប្រទេសទេគឺសិង្ហបុរីនិងម៉ាឡេស៊ីអញ្ចឹងយើងចង់ផ្លាស់ប្ដូរទៅវិញទៅមកគឺលែងភ័យទេដូចថាខ្ញុំបានបង្ហាញឲ្យអស់ហើយអរគុណច្រើនសម្រាប់ការទស្សនាហើយបើសិនជាអ្នកអត់ទាន់ Subscribe YouTube Channel របស់ខ្ញុំទេអាចជួយទៅ Subscribe YouTube Channel របស់ខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតហើយកុំភ្លេច Follow TikTok ខ្ញុំផងបាយបាយ